ពុកម៉ែបងប្អូនទាំងអស់ជាទីគោរពថ្ងៃនេះក៏ខ្ញុំបានជួបបាទនិយាយដូចជាលោកតាអ្នកគាត់មានជាភាពលំបាកអ្វីដែលសំខាន់គឺនិយាយគាត់មានជំងឺបាទសរសៃបាទញាក់រហូតបាទយើងមកឃើញភាពជាក់ស្ដែងហើយលោកតាគឺការជើងបាទការជើង ការជើង ការជើងតាំងពីសម័យសង្គ្រាមបាទគឺក៏ជាលំបាកអឺយើងមើលឃើញពីភាពលំបាករបស់គាត់នេះគឺបាទលំបាកមែនហើយសូមបញ្ជាក់ផងដែរថាគាត់មានកូនចៅប៉ុន្តែកូនចៅរបស់គាត់សិតតែអ្នកមិនទូទាទេសិតតែលំបាកបាទហើយនេះខ្ញុំបាននាំជាជំនួយជាអាហារមួយឈុតនេះសម្រាប់ជួយដល់បាទលោកតាឬជាយាយដើម្បីឲ្យគាត់បានបរិភោគជាការរួមចំណែកជួយបើយើងអត់មានអីច្រើនប៉ុន្តែជាការរួមចំណែកក្តីស្រឡាញ់ដែលយើងរួមគ្នាតែមួយក្នុងកិច្ចការងារដែលសប្បុរសធម៌ហើយក៏ដូចជាអរគុណពីបរិស័ទទាំងអស់បាទដែលបានចូលរួមផងដែរហើយក្នុងយើងក៏សូមអរគុណទៅដល់បងប្អូនដែលបានចូលរួមជាមួយខ្ញុំបាទអរគុណបងវ៉ាសុផលបងរឿនសវងបងលូឈិញឈិញអ្នកមីងហូហុងបងលីណាបាទបងស្រីម្ចាស់អាមួយ Beauty Salon បងស្រីអ៊ុនសុកបាទអ្នកម៉ាក់សោមសារីបងសវងទឹកបងលីលីតាំងបាទគឺបងស្រីអេណាសុកបងស្រីម៉ាលីនបាទបងអូនស្រីបាទមីនលីនលីមបង Christopher រាជបាទបងស្រីជរីបងសូម៉ាលីអ្នកមីងអ៊ុំយឿនបងភូយីបងរិទ្ធអូនបងហ៊ីស៊ូប៉ានិងបងតារារតច័ន្ទបាទឈ្មោះរបស់បងប្អូនដែលបានចូលរួមជាមួយខ្ញុំគឺយើងចាត់ចែងជួយ11គ្រួសារសម្រាប់ខាងសៀមរាបគឺយើងជួយ7គ្រួសារបាទនេះជាគ្រួសារទី7ហើយយើងបន្តដំណើរទៅខាងខេត្តកំពង់ធំបាទយប់នេះយើងបន្តដំណើរទៅខេត្តកំពង់ធំតែម្ដងតមកយើងទៅខាងកំពង់ចាមបន្តទៀតសប្បាយចិត្តទេអ៊ំ បាទបាទ បាទចិត្តទេបាយចិត្តទេលោកយាយបាទអញ្ចឹងមានអីជូនពរបងប្អូនយើងមិនតិចទៅ មានសុខភាពល្អ ចង់ជួមមកឲ្យបាទលោកតាលោកយាយជូនពរបងប្អូនទាំងអស់ឲ្យទទួលទីមានបានប្រាថ្នាឲ្យបានស្បែកដូចព្រះណាជឿជាពិសេសសូមឲ្យអង្គព្រះយេស៊ូវគ្រីស្ទបានគង់ការពារថែរក្សាបងប្អូនជំនាញគណៈពេលនេះខ្ញុំក៏ដូចជាលោកអ៊ំពីសូមអរគុណសូមជម្រាបលា។